ូលឆ្នាំថ្មីមានរយៈពេល3ថ្ងៃគឺនៅរវាងពាក់កណ្ដាលខែមេសាដែលក្នុងនោះក៏មានការរៀបចំពិធីផ្សេងៗក្នុងការទទួលទេវតាឆ្នាំថ្មីផងដែរជាបន្តទៅទៀតនេះក្រុមការងារវិទ្យុការឈូកមានសភាជ្រះថ្លាសូមគោរពអញ្ជើញប្រិយមិត្តអ្នកស្ដាប់ចូលរួមព្រះសម្ដាប់និងស្ដាប់អត្ថបទធម្មកថាសមាមាអំពីល្បើកចូលឆ្នាំថ្មីប្រពៃណីខ្មែរតាក់ទងនឹងរសជាតិជីវិតប្រជាពិភពលោកដើម្បីជាការអបអរចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែររបស់យើងនាថ្ងៃទី13ខែមេសាឆ្នាំ2021នេះអត្ថបទនេះរៀបរៀងដោយលោកធម្មបណ្ឌិតហេងមនីចិន្តានិងអានប្រគេនជូនដោយលោកអង្គព្រឹទ្ធាចារ្យរិទ្ធជោជាទីប្រឹក្សាជាន់ខ្ពស់នៃភូមិគ្រឹះអប់រំចិត្តការឈូកដែលមានសេចក្តីទាំងស្រុងដូចតទៅវិថីជីវិតសមាមិធម្មកតិសមាមិអំពីល្បើកចូលឆ្នាំថ្មីតាក់ទងនឹងរសជាតិជីវិតប្រជាពិភពលោកពិធីបុណ្យចូលឆ្នាំខ្មែរជាពិធីបុណ្យជាតិរបស់ខ្មែរដែលតែងប្រារព្ធធ្វើឡើងជាប្រចាំនៅក្នុងខែមេសាចន្លោះពីថ្ងៃទី13ដល់ទី16ខែមេសាទៀងរាល់ឆ្នាំប្រទេសដែលកាន់ពុទ្ធសាសនាថេរវាទនៅម្ដុំភូមិភាគអាស៊ីអាគ្នេយ៍សុទ្ធតែស្គាល់ពាក្យថាចូលឆ្នាំខ្មែរឬចូលឆ្នាំលាវចូលឆ្នាំថៃនិងចូលឆ្នាំភូមាទាំងអស់ប្រទេសទាំងអស់នេះមានរឿងនិទានមួយដ៏សំខាន់និយាយអំពីប្រវត្តិនៃពិធីបុណ្យចូលឆ្នាំថ្មីនៅក្នុងប្រទេសខ្លួនដោយសំអាងទៅលើគម្ពីរមហាសំការសូត្រដែលបានចារទុកជាយូរមកហើយនោះគឺរឿងនិទានកបិលមហាព្រហ្មធម្មកតិសមាមិថ្ងៃនេះនឹងលើកយករឿងនិទានប្រវត្តិចូលឆ្នាំថ្មីខ្មែរនេះមកសិក្សាបង្ហាញឲ្យឃើញអំពីវិបត្តិនានាដែលអាចកើតឡើងនៅពេលដែលព្រះព្រហ្មជាអ្នកគ្រប់គ្រងពិភពលោកបាត់នៅមុខទីតាធរគឺការរីករាយអបអរជាមួយនឹងជោគជ័យក្នុងជីវិតរបស់ប្រជាពលរដ្ឋខ្លួនដើម្បីទុកជាការត្រិះរិះពិចារណាតទៅរឿងនិទានអំពីប្រវត្តិបុណ្យចូលឆ្នាំខ្មែរក្នុងកាលដើមនៃផតកម្មនេះមានបុរសម្នាក់ឈ្មោះធម្មបាលជាបុត្រសេដ្ឋីរស់នៅក្នុងភូមិមួយជាអ្នកមានចំណេះវិជ្ជាដ៏វិសេសមានចិត្តសប្បុរសរៀនចេះចប់គម្ពីរត្រៃវេទតាំងពីអាយុបាន7ឆ្នាំសេដ្ឋីជាបិតាបានសាងប្រាសាទមួយឲ្យនៅទៀបនឹងដើមជ្រៃមួយធំប្របឆ្នេរទន្លេដែលជាទីអាស្រ័យនៅនៃបក្សាបក្សីទាំងឡាយដោយភាពវៃឆ្លាតធម្មបាលកុមារបានរៀនចេះនៅភាសាសត្វបក្សាបក្សីទាំងពួងផងហើយក៏បានក្លាយជាគ្រូអាចារ្យសំដែងមង្គលផ្សេងៗដល់មនុស្សទាំងឡាយទៀតប្រជារាស្ត្រនាំគ្នាគោរពបូជានិងសរសើរចំពោះធម្មបាលធ្វើឲ្យចិត្តស័ព្ទបានល្បីសុខសាយរហូតឮទៅដល់ព្រះព្រហ្មដែលជាអាទិទេពដ៏មានឫទ្ធិអំណាចខ្លាំងពូកែមានព្រហ្មមួយអង្គដែលមនុស្សលោករមែងគោរពដល់គឺកបិលមហាព្រហ្មជាអ្នកពូកែសំដែងនូវមង្គលផ្សេងៗដល់មនុស្សទាំងពួងតាំងពីដើមមកកបិលមហាព្រហ្មគឺជាអាទិទេពមានប្រភ័ក្រ4ដែលអាចមើលឃើញហេតុការណ៍ផ្សេងផ្សេងក្នុងទិសទាំង4បានព្រះអង្គតែងត្រេកអររីករាយកាលបើទ្រង់ជ្រាបថាមាននរណាម្នាក់មានប្រាជ្ញាវៃឆ្លាតនិងមានចិត្តសប្បុរសដែលគេគោរពរាប់អានច្រើនទោះបីជាយ៉ាងណាក៏ព្រះអង្គបានជ្រាបច្បាស់ថាប្រជាពលរដ្ឋទាំងនោះចាប់ផ្ដើមជឿលើធម្មបាលកុមារកាន់តែច្រើនឡើងច្រើនឡើងលើសពីព្រះអង្គរឿងនេះធ្វើឲ្យព្រះអង្គមិនសប្បុរសទាល់តែសោះថ្ងៃមួយកបិលមហាព្រហ្មបានយាងចុះអំពីឋានព្រហ្មហើយបានហៅធម្មបាលកុមារឲ្យមកជួបនិងបង្គាប់ឲ្យឆ្លើយនូវប្រស្នា3យ៉ាងរបស់ព្រះអង្គគឺ1តើសេរីសួស្តីរបស់មនុស្សពេលព្រឹកស្ថិតនៅកន្លែងណា2តើសេរីសួស្តីរបស់មនុស្ស
ពេលថ្ងៃត្រង់ថិតនៅកន្លែងណា3តើសេរីសួស្តីរបស់មនុស្សពេលល្ងាចថិតនៅកន្លែងណាកបិលមហាព្រហ្មបានកម្រិតធម្មបាលឲ្យឆ្លើយប្រស្នាទាំង3ក្នុងលក្ខណៈជាការភ្នាល់កម្រិតខ្ពស់គឺបើធម្មបាលអាចដោះប្រស្នាទាំងអស់រួចកបិលមហាព្រហ្មសុខចិត្តកាត់ប្រកេះរបស់ព្រះអង្គបូជាដល់ធម្មបាលតែប្រសិនបើដោះប្រស្នាទាំង3យ៉ាងមិនរួចទេព្រះអង្គនឹងកាត់ក្បាលធម្មបាលកុមារទុកធ្វើជាជ័យភ័ណ្ឌក្នុងជ័យជំនះរបស់ព្រះអង្គធម្មបាលមិនអាចប្រកែកបានក៏សុខចិត្តរកប្រស្នាទាំងអស់នោះនឹងសុំពេលវេលាបងអង្គ7ថ្ងៃសិនដើម្បីគិតរកចម្លើយសម្រាប់ប្រស្នាទាំង3ធម្មបាលចាប់ផ្ដើមរកចម្លើយសម្រាប់ប្រស្នាទាំង3របស់កបិលមហាព្រហ្មនោះលុះវេលាកន្លងទៅ6ថ្ងៃហើយធម្មបាលកុមារនៅតែគិតដោះប្រស្នានោះមិនចេញក៏ដឹងខ្លួនថាព្រឹកស្អែកនេះនឹងត្រូវកំបុតក្បាលស្លាប់ដោយអាញារបស់កបិលមហាព្រហ្មជាមិនខានក៏សម្រេចចិត្តរត់ទៅលាក់ខ្លួនពួនអាត្មាឲ្យស្លាប់បង់ខ្លួនឯងប្រសើរជាងត្រូវសម្លាប់ដោយកបិលមហាព្រហ្មគិតយ៉ាងនេះហើយធម្មបាលកុមារក៏ចុះទៅឆ្ងាយពីប្រាសាទហើយទៅពួនដេកនៅក្រោមដើមត្នោតមួយគូនៅលើដើមត្នោតនោះមានសត្វអិនទ្រីញីឈ្មោលធ្វើសម្បុកអាស្រ័យនៅវេលាយប់អិនទ្រីញីសួរទៅអិនទ្រីឈ្មោលថាព្រឹកស្អែកនេះតើយើងនឹងបានអ្វីធ្វើជាអាហារអិនទ្រីឈ្មោលឆ្លើយថាយើងនឹងបានសាច់ធម្មបាលកុមារដែលត្រូវកបិលមហាព្រហ្មសម្លាប់ពីព្រោះដោះប្រស្នាមិនរួចអិនទ្រីញីសួរថាតើប្រស្នានោះមានន័យដូចម្តេចខ្លះអិនទ្រីឈ្មោលក៏បានប្រាប់អិនទ្រីញីថាប្រស្នាទី1សួរថាតើវេលាព្រឹកសេរីថិតនៅត្រង់ណាត្រូវឆ្លើយថាសេរីថិតនៅលើមុខប្រស្នាទី2សួរថាតើវេលាថ្ងៃត្រង់សេរីថិតនៅត្រង់ណាត្រូវឆ្លើយថាសេរីថិតនៅត្រង់ដើមទ្រូងនឹងប្រស្នាទី3សួរថាតើវេលាល្ងាចសេរីថិតនៅត្រង់ណាត្រូវឆ្លើយថាសេរីថិតនៅត្រង់ជើងហេតុដូច្នេះហើយបានជាមនុស្សយកទឹកមកលុបមុខនៅពេលព្រឹកមកលាបទ្រូងនៅពេលថ្ងៃត្រង់និងលាងជើងនៅពេលល្ងាចមុនពេលចូលដំណេកកាលបានស្ដាប់ឬពាក្យដោះស្រាយរបស់សត្វអិនទ្រីដូច្នេះហើយធម្មបាលកុមារក៏ត្រឡប់វិលទៅកាន់ប្រាសាទវិញលុះព្រឹកស្អែកឡើងក៏បានទៅឆ្លើយដោះប្រស្នាជាមួយកបិលមហាព្រហ្មដោយដែលខ្លួនបានលួចរៀនពីសត្វអិនទ្រីកបិលមហាព្រហ្មដែលស្មោះត្រង់ក៏ប្រាប់ធម្មបាលកុមារថាចម្លើយទាំងនោះត្រូវហើយហើយក៏ត្រូវកាត់ប្រកេះរបស់ព្រះអង្គបូជាដល់ធម្មបាលកុមារតាមកិច្ចសន្យានៃការភ្នាល់ទោះជាយ៉ាងណាក្តីមុនពេលកាត់ប្រកេះខ្លួនដោយខ្លួនឯងកបិលមហាព្រហ្មក៏បានហៅបុត្រីទាំង7រូបដែលជាតំណាងនៃថ្ងៃទាំង7គឺថ្ងៃអាទិត្យច័ន្ទអង្គារពុធព្រហស្បតិ៍សុក្រនិងសៅរ៍មកប្រាប់ថាប្រកេះរបស់ព្រះអង្គដែលត្រូវបានកាត់នេះមិនអាចទុកដាក់នៅលើផែនដីមនុស្សនេះបានទេព្រោះនឹងនាំឲ្យកើតជាភ្លើងឆេះលោកធាតុទាំងមូលបើប្រកេះនេះបោះទៅលើអាកាសក៏នឹងនាំឲ្យគ្មានភ្លៀងធ្លាក់អស់កាល7ឆ្នាំហើយបើនឹងចោលទៅក្នុងមហាសាគរវិញក៏នឹងនាំឲ្យរីងស្ងួតហួតហែងអស់ជាពុំខានដើម្បីជៀសវាងនៅមហន្តរាយនេះកបិលមហាព្រហ្មក៏បានបញ្ជាបុត្រីជាទេពធីតាទាំង7រូបរបស់ព្រះអង្គឲ្យចែកវេនគ្នាទ្រប្រកេះរបស់ព្រះអង្គដែលតម្កល់នៅលើពានមាសក្នុងមួយអង្គមួយអង្គរយៈពេល1ឆ្នាំហើយនឹងផ្លាស់វេនគ្នាក្នុងមួយឆ្នាំម្ដងបន្តមើលត្រួតត្រាសុខទុក្ខផែនដីជំនួសព្រះអង្គរហូតមកដល់សប្ដាហ៍ថ្ងៃនេះដូច្នេះហើយបានជាទំនៀមថ្មីយើងនៅពេលចូលឆ្នាំថ្មីថ្ងៃដំបូងតែងមានរៀបរណ្ដាប់ទទួលទេវតាដែលជាបុត្រីរបស់កបិលមហាព្រហ្មជានិច្ចការពិចារណាអំពីរឿងនិទានមានសំណួរដើម្បីសិក្សាជាច្រើនសម្រាប់រឿងនិទានអំពីពិធីបុណ្យចូលឆ្នាំថ្មីនេះ
តែសំណួរមួយដែលខ្ញុំសូមលើកយកមកអធិប្បាយគឺតើរឿងនេះជារឿងពិតឬត្រឹមតែជារឿងប្រឌិតទេហើយតើដូនតាយើងចង់ឲ្យយើងបានទទួលការអប់រំអ្វីខ្លះអំពីរឿងល្បើកនេះ1បើតាមពុទ្ធសាសនាព្រះព្រហ្មពុំមានបុត្រទេតាមព្រហ្មញ្ញសាសនាព្រះព្រហ្មមានបុត្រដល់ទៅ10រូបប្រុស9រូបហើយស្រីតែ1រូបទេខ្ញុំគិតថារឿងនេះជារឿងល្បើកខ្មែរនិងអាស៊ីដែលហៅថាជារឿងល្បើកព្រោះមានសត្វចេះនិយាយផងតែអ្វីដែលសំខាន់សម្រាប់ពួកយើងដែលបានអាននឹងដឹងរឿងល្បើកនេះគឺការពិចារណារឿងល្បើកនេះក្នុងឋានៈជាអសរសិល្ប៍បែបអប់រំនិងការឆ្លុះបញ្ចាំងអំពីស្ថានភាពសង្គមមួយដែលអាចថាធ្លាប់បានកើតរួចមកហើយពីអតីតផងឬអាចនឹងកើតនាពេលអនាគតផងរឿងល្បើកនេះអាចថាជាការនិទានប្រវត្តិប្រៀបធៀបទៅនឹងព្រឹត្តិការណ៍ប្រវត្តិសាស្ត្រនៃប្រទេសណាមួយរបស់អ្នកនិពន្ធដោយប្រទេសនោះមានអ្នកគ្រប់គ្រងប្រកបដោយព្រហ្មវិហារធម៌4គឺមេត្តាករុណាមុទិតានិងឧបេក្ខាដោយការធ្វើប្រហែសអ្នកដឹកនាំប្រទេសនោះត្រូវធ្វើអត្តឃាតខ្លួនឯងដោយសារតែការគ្រប់គ្រងនោះបាត់បង់នូវមុទិតាធម៌គឺការអបអរសាទរចំពោះរាជប្រជាខ្លួនដែលមានប្រាជ្ញាមុតមាំនិងជាអ្នកចូលរួមជួយអភិវឌ្ឍសង្គមជាតិកបិលមហាព្រហ្មត្រូវចិត្តច្រណែនឬស្យាចូលមកគ្រប់ដណ្ដប់ពីលើមុទិតាចិត្តកើតការច្រណែនឈ្នាននេះមិនចង់ឲ្យមាននរណាធំជាងខ្លួនល្បីជាងខ្លួន3រឿងល្បើកនេះបានបង្ហាញនៅទំនាស់មួយដែលមិនមានការសាកសួរមិនមានការចរចាជាទំនាស់ដែលរីករាលដាលនិងមិនបានគ្រប់គ្រងទំនាស់ឲ្យបានល្អព្រះព្រហ្មប្រើអំណាចផ្ដាច់មុខចង់កំចាត់ធម្មបាលកុមារដែលប្រជារាស្ត្រច្រើនរាប់អានដោយប្រស្នាដែលខ្លួនជឿថាមិនអាចនឹងមាននរណាចេះដោះស្រាយបានឯធម្មបាលវិញក៏មិនមានចិត្តមេត្តាថែមទាំងមានការសងសឹកទៀតបើធម្មបាលកុមារជាមនុស្សល្អជាបណ្ឌិតជាអ្នករក្សាធម៌ដូចឈ្មោះរបស់ខ្លួនមែននោះនៅពេលកបិលមហាព្រហ្មរៀបកាត់ប្រកែកព្រះអង្គធម្មបាលក៏អាចប្រាប់កបិលមហាព្រហ្មថាលោកម្ចាស់មិនបាច់កាត់ប្រកែកទេព្រោះចម្លើយនេះខ្ញុំមិនចេះដោយខ្លួនឯងឡើយគឺខ្ញុំបានចេះដឹងព្រោះឮពីសត្វអន្ទីជជែកគ្នាទេការនេះអាចនឹងធ្វើឲ្យស្ថានភាពល្អប្រសើរវិញហើយទាំងព្រះព្រហ្មនិងធម្មបាលកុមារក៏អាចរស់នៅជាមួយគ្នាប្រកបដោយសុខដុមរមនាបានដែរតែក្នុងរឿងល្បើកនេះយើងអាចចាត់ទុកធម្មបាលថាជាអ្នកគ្មានធម៌ជាជនឱកាសនិយមលួចចម្លងប្រាជ្ញាពីគេដូចជានិស្សិតដែលសរសេរនិក្ខេបបទដោយការលួចអត្ថបទពីគេយកមកធ្វើជារបស់ខ្លួនដោយមិនបានដាក់ប្រភពធម្មបាលកុមារមានការសងសឹកទៅលើកម្ដៅមហាព្រហ្មព្រោះឌួងចិត្តមានតែទោសៈនិងជាបាបគឺបាត់បង់នូវធម៌មេត្តានិងករុណាអស់4រឿងល្បើកនេះបានបង្ហាញអំពីពួកឱកាសនិយមដែលតែងឆ្លៀតឱកាសដើម្បីទាញយកផលប្រយោជន៍ពីគ្រប់ស្ថានភាពទាំងអស់យកមកធ្វើជារបស់ខ្លួនដោយមិនគិតពីបញ្ហាសុខទុក្ខសង្គមឡើយពួកឱកាសនិយមនេះអាចដឹងរឿងរ៉ាវដែលកើតឡើងគ្រប់ទិសទីនិងគ្រប់វិស័យទាំងអស់ក្នុងចំណោមមនុស្សគ្រប់ស្រទាប់វណ្ណៈសូម្បីតែកិច្ចការនៅក្នុងកម្រិតមហាព្រហ្មក៏អន្ទ្រីទាំងនេះនៅតែដឹងដែរក្នុងល្បើកនេះសត្វអន្ទ្រីបានដើរតួជាតំណាងឲ្យសភាវៈឱកាសនិយមដ៏ចេះដឹងមួយទោះជាខាងណាបានទទួលប្រយោជន៍ខាតប្រយោជន៍ឬវិនិច្ឆ័យអន្តរាយក៏ជន់អន្ទ្រីនៅតែបានផលប្រយោជន៍ដ៏ដែរ5សារចុងក្រោយរបស់កម្ពិលមហាព្រហ្មគឺការប្រាប់ឲ្យមនុស្សជាតិទាំងអស់កុំបោះបង់ព្រហ្មវិហារធម៌ទាំង4ឲ្យសោះទោះជាអង្គធម៌មួយណាក៏ដោយគឺត្រូវកាន់ឲ្យជាប់ត្រូវអនុវត្តឲ្យបាន
ព្រោះបើគ្មានព្រហ្មវិហារធរឬទុកព្រហ្មវិហារធរឲ្យនៅឆ្ងាយពីខ្លួនសង្គមជាតិនិងបរិស្ថានធម្មជាតិប្រកាសជានឹងដល់នៅមហន្តរាយជាពំខានជាឧទាហរណ៍កបិលមហាព្រហ្មបាត់តែធម៌មុខទីតាមួយផងក៏ធ្វើឲ្យកើតចលាចលក្នុងរបបគ្រប់គ្រងទាំងមូលបើសិនជាកបិលមហាព្រហ្មលោកមិនគោរពពាក្យសន្យាគឺបាត់អុពេខាមួយទៀតពេលនោះធម្មបាលកុមារអាចនឹងស្លាប់ហើយប្រជារាស្ត្រអាចនឹងបះបោរងើបឡើងប្រឆាំងចំពោះការគ្រប់គ្រងរបស់កបិលមហាព្រហ្មវិបត្តិសង្គមនិងសង្គ្រាមក៏អាចនឹងកើតឡើងបានដែរ6រឿងលបើកនេះមិនបានរំលឹកឈ្មោះឬបន្តសាច់រឿងអំពីធម្មបាលកុមារទៀតឡើយបន្ទាប់ពីកបិលមហាព្រហ្មលោកអស់សង្ខារអាចព្រោះតែមហាជនគេមិនពេញចិត្តនឹងធម្មបាលកុមារដែលបានធ្វើឲ្យអ្នកដឹកនាំដែលធ្លាប់ជាទីពេញចិត្តរបស់គេត្រូវស្លាប់ឬអាចព្រោះធម្មបាលកុមារអស់ប្រជាប្រិយព្រោះការបាត់នូវមេត្តាធម៌និងករុណាធម៌ឬអាចត្រូវសັດអន្ត្រីបកស្រាយការពិតថាធម្មបាលនេះមិនចេះដឹងអ្វីទេដែលអាចដោះប្រស្នាបាននេះក៏ព្រោះលួចរៀនអំពីខ្លួនដែលជាសັດអន្ត្រី7ជាការបញ្ចប់រឿងសន្តតិវងរបស់កបិលមហាព្រហ្មក៏នៅតែបន្តទៅមុខទៀតដោយបុត្រីដល់ទៅ7អង្គខ្លះវេនគ្នាមួយឆ្នាំម្ដងដើម្បីគ្រប់គ្រងផែនដីដែលជាលទ្ធផលនៃការដែលកបិលមហាព្រហ្មលោកព្រះសាសច្ចៈដោយមិនបោះបង់ធរឧបេខាឬយុត្តិធម៌ការគ្រប់គ្រងថែទាំពិភពលោកយើងដែលធ្លាប់នៅក្រោមកបិលមហាព្រហ្មដែលជាបីដាតែមួយអង្គក៏បានប្រែក្លាយបន្តិចបន្តួចមកជារបបគ្រប់គ្រងបែបសហនីយកាគឺមានស្រីស្រីជាសហប្រធានតែក៏ស្ថិតនៅក្នុងវងត្រកូលកបិលមហាព្រហ្មដដែលរឿងលបើកនេះត្រូវបានគេយកមកដំណើរជារៀងរាល់ឆ្នាំមានឧបមាដូចជាសារដាស់តឿនដល់ជនជាតិខ្មែរយើងគ្រប់លំដាប់ថ្នាក់ឲ្យលើកស្ទួយព្រហ្មវិហារធម៌ទាំងបួនពាក្យថាព្រហ្មប្រែថាសេចក្តីចម្រើនសេចក្តីរីករាយក្នុងចិត្តសេចក្តីប្រសើរអ្នកគ្រប់គ្រងនិងពលរដ្ឋដែលមានការស្រឡាញ់គ្នាគឺមេត្តាមានការជួយគ្នាទៅវិញទៅមកគឺករុណាមានការអបអរចំពោះសេចក្តីល្អរបស់ផងគ្នាគឺមុទិតានិងមានភាពមិនរំអៀងក្នុងចិត្តគឺយុត្តិធម៌ឬឧបេក្ខានឹងធ្វើឲ្យក្រុមគ្រួសារសង្គមជាតិនិងប្រទេសជាតិនោះមានសេចក្តីចម្រើនសេចក្តីរីករាយសេចក្តីប្រសើរសុខសប្បាយដូចឋានព្រំជាពំខានខ្ញុំសង្ឃឹមថាធម្មកតិសមាមៈអំពីលបើកចូលឆ្នាំថ្មីតកតងនឹងរសជាតិជីវិតសង្គមខ្មែរនេះនឹងបានជាប្រយោជន៍សម្រាប់ពិចារណានាឱកាសរដូវចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរក្នុងយុគសម័យមេរោគ COVID-19 ដែលគ្រប់គ្នាមានពេលវេលានៅផ្ទះច្រើនជួបជុំគ្រួសារសូមពួកយើងទាំងអស់គ្នានាំគ្នាបណ្ដោះព្រហ្មវិហារធម៌ទាំង4ឲ្យបានកើតច្រើនក្នុងសង្គមគ្រួសារដើម្បីត្រៀមខ្លួនបន្តដំណើរជីវិតកសាងគ្រួសារព្រហ្មសង្គមព្រហ្មនិងប្រទេសព្រហ្មឲ្យកើតឡើងចំពោះប្រទេសខ្មែរដែលជាទីស្រឡាញ់របស់យើងទាំងអស់គ្នាតទៅសូមអនុមោទនារីករាយសង្ក្រាន្តឆ្នាំថ្មីហេងមនីចិន្តាភូមិវត្តពូវៀលក្រុងបាត់ដំបងថ្ងៃច័ន្ទ800ខែចែកឆ្នាំជូតទោស័កពុទ្ធសករាជ2564ត្រូវនឹងថ្ងៃទី5ខែមេសាឆ្នាំ2021អត្ថបទស្ដីពីជីវិតសមាមៈធម្មកតិសមាមៈអំពីលបើកចូលឆ្នាំថ្មីតកតងនឹងរសជាតិជីវិតប្រជាពលរដ្ឋក្នុងឱកាសនេះនិពន្ធនឹងរៀបរៀងដោយលោកធម្មបណ្ឌិតហេងមនីចន្ទាអានប្រគេនជូនដោយខ្ញុំព្រះករុណាខ្ញុំបាទរីកជោសូមអនុមោ